អ្នកណែនាំពីក្រសួងសុខាភិបាលទទូចឲ្យប្រជាពលរដ្ឋគ្រប់រូបកម្មឺពស្រារវីរុសអូមីក្រុងសូមបន្ទោវិធីណាកា៣ការពីនិង៣កុំជាមួយការចាក់វ៉ាក់សាំងអាចជួយការពីអាយុជីវិតបានជាថ្មីម្ដងទៀតលោកជំទាវអាវណ្ឌិនរដ្ឋលេខាធិការនិងជាអ្នកណែនាំពីក្រសួងសុខាភិបាលនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2022នេះបានជញមកអំពាវនាវសូមឲ្យប្រជាពលរដ្ឋគ្រប់រូប គំរូស្រាវជ្រាវរូបបំលែងថ្មីអូមីក្រុងអុយសោះសូមបន្តអនុវត្តនៅវិធានការ៣ការពារនិង៣កុំឲ្យបានខ្ជាប់ខ្ជួនជាមួយនឹងការចាក់វ៉ាក់សាំងដូសទី៣ឬដូសជំរុញដែលអាចជួយអាយុជីវិតបានការជិញមើលអំពាវនាវវិនិយោគថ្មីនេះធ្វើឡើងបន្តពីរយៈពេលចុងក្រោយនេះករណីឆ្លងក្នុងសហគមន៍ប្រភេទរូបបំលែងថ្មីបានកានឡើងដល់៣ខតងជាបន្តបន្ទាប់លោកជំទាវបានបញ្ជាក់យ៉ាងដូចនេះថាក្រសួងសុខាភិបាលបានអំពាវនាវវិនិយោគឲ្យអំពាវនាវទៀត វិធានការក៏បានដាក់ចេញជាហោហាយច្រើនរួចហើយដែរនៅឡើយតើការចូលរួមពីបុគ្គលគ្រប់រូបនៅពេលនេះដោយសូមអើចូលរួមអនុវត្តបន្តនៅវិធានការ៣ការពារនិង៣កុំរួមជាមួយនឹងការចាក់វ៉ាក់សាំងគូវីដ19ជាពិសេសដូសទី3ឬដូសជំនួយនេះជាវិធានការល្អអាចជួយបុគ្គលគ្រប់រូបពីការវាយលុកនៃអូមីក្រុងធ្ងន់ធ្ងរនិងជួយអាយុជីវិតលោកអ្នកបានលោកជំទាវរដ្ឋលេខាធិការបន្តថានៅតាមប្រទេសមួយចំនួនលើសកលលោក និងក្នុងតំបន់មានរោគឃើញករណីឆ្លងអូមីក្រុងជាច្រើនរយថ្ងៃក្នុងនោះក៏មានកម្ពុជាយើងដែរហើយករណីស្លាប់នៅបណ្ដាប្រទេសមួយចំនួននោះក៏កើតមានរួចហើយដែរនៅលើអ្នកដែលមានជំងឺប្រចាំកាយនិងអ្នកមិនដែលបានចាក់វ៉ាក់សាំងឬចាក់មិនគ្រប់ដូដូច្នេះមិនត្រូវមើលស្រាលលទ្ធភាពវាយលុកនៃវីរុសអូមីក្រុងនេះពេលនេះអីសោះអូមីក្រុងបាននិងកំពុងឆ្លងនៅក្នុងសហគមន៍ជាពិសេសកន្លែងដែលមានមនុស្សមានលិះច្រានកកក កន្លែងបិទចិត្តចិត្តគ្មានខចលចិញ្ចោប្រើតែម៉ាស៊ីនត្រចៀកនិងកន្លែងជួបជុំគ្នាច្រើនពេកខ្វះការអនុវត្តវិធីសាស្ត្រ៣ការពារនិង៣កុំហើយឲ្យតែយើងធ្វើប្រុសហេផលិតភាពនៃការឆ្លងគឺមានខ្ពស់ហើយជាមួយគ្នានេះលោកជំទាវសំធ្វើការអំពីវិនិយោគសាជាថ្មីយើងត្រូវរួមគ្នាទប់ស្កាត់ការចម្លងវីរុស Covid-19 ពីពេលនេះតទៅដោយត្រូវបន្តអនុវត្តដូចជា1នាំមនុស្សទីស្រឡាញ់របស់ខ្លួនទៅចាក់វ៉ាក់សាំង Covid-19 ឲ្យបានគ្រប់គ្នា គ្រប់ដុសមូលដ្ឋាននិងដុសចម្រុញឥឡូវនេះកំបីអខានឲ្យសោះឡើយ2យកចិត្តទុកដាក់បន្តអនុវត្តវិធានការ៣ការពារដូចជាពាក់ម៉ាស់ឲ្យបានត្រឹមត្រូវលាងសម្អាតដៃញឹកញាប់រក្សាគម្លាតសុវត្ថិភាព២មាត្រកន្លះឡើងនិង៣កុំដូចជាកុំបង្កឲ្យមានការជួបជុំគ្នាក្នុងចំនួនកើនឡើងច្រើនពេកដែលជាហានិភ័យខ្ពស់ណាក្នុងដំណាក់កាលរាតត្បាតអូមីក្រុងនេះហើយកុំអង្គុយជិតជិតគ្នាពេក ចាំបាត់ត្រូវអនុវត្តកុំលៀតសុខភាពបុគ្គលតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងអាជ្ញាធរមូលដ្ឋានកុំទៅកន្លែងមនុស្សច្រើនកោះកកន្លែងបិទចិត្តចិត្តកុំជួបជុំគ្នាច្រើនជាដើម3បើមានការសង្ស័យសុំធ្វើតេស្តរហ័សដោយខ្លួនឯងបើវិជ្ជមាន Covid-19 សូមនៅដាច់ដោយឡែកអនុវត្តការព្យាបាលនិងតាមទាមនៅតាមផ្ទះឲ្យបានម៉ត់ចត់ជៀសវាងចម្លងបន្តទៅសមាជិកគ្រួសារនៅក្នុងផ្ទះរបស់ខ្លួន ដោយអនុវត្តតាមកលការណែនាំប្រតិបត្តិសម្រាប់ការព្យាបាលនិងថែទាំតាមផ្ទះដែលกระทรวงសុខាភិបាលបានចិញ្ចសាយរួចហើយឲ្យបានត្រឹមត្រូវ4ចូលរួមសັບស្ាយនៅវិធានការការពារខាងលើដល់ក្រុមគ្រួសារនិងសហគមន៍របស់យើងដើម្បីរួមគ្នាទប់ស្កាត់ការចម្លងវីរុស COVID-19 Omicron នេះកុំឲ្យរៀបត្បាតធំធេងឲ្យសោះពីពេលនេះតទៅ